cơm mày nha. Sao mày luôn kén tới lớp lâu xoam trôi chân lên rồi sao ba lắm biên bích lần em bất chẳng rương bích kênh mà bóng cha hay là chỗ điên em trộn มองบ้านรู้จักคนต้องกรอมเรียบอบกาสาไรเลตักรอลมาชาปวนจรอกมีปังตรงเตียตรงงุนสนายเยอะหลังหลายความเฮ้ยอย่าไปเธอบ้าไปชอบไปยมเชียงไอ้จำไปใส่อ่าอันนี้คือประตูไอ้ประตูใส่กัดประตูยมบองบ้าไปยมงอเตอร์บังไอ้โยมอดนะไปยมงอบังไอ้โยมอดไอ้ประตูถึงมุ่งมาโยมสมาบังไอ้อดยมตัวหลักรอยโกนยมนึกไอ้กิดเนี่ยจ่อคอยไปเลยเนี่ยเฮ้ยหาวยมมาไงเฮ้ยยมมาต้องแบบไทยดีนะเนี่ยอ่ะทั้งไงนึกไม่ร้อมยมมันเอาปีไอ้ปีกับยอลงอ้าวช่างจังหัวพี่อะให้ไทยให้ไอ้จังหัวเอาแต่ขึ้นไม่เอาจัดสลันเคลียร์ไปจังหัวปะไม่เลยแม่เราหัวมองตึงหัวตึงให้มันจังหัวได้กูตึงหัวไหมสับเดี๋ยวผมมารุมข้ามอ่ะเราอ่ะไอ้เตอร์บานมวยไอ้นั่งอ่ะเราหัวมองอ่ะชลบชลบยมสัวไอ้ไงไม่นี่รองไอ้เมียนกึศพี่อารมณ์ไปโดนคลาบกูนั่งคลาบเคยโกนสอโกยจุกกำลังอยู่เป๊ะจังแม่เมื่อเคยอารมณ์ต่อแล้วไอ้การสอจะเอารูที่ไอ้ไปทุกข์อันน้าเมื่อเคยอารมณ์ไอ้เนี่ยอ่ะแล้วยำซัวมาเอาไอ้ตามยำอดยี่มวยชอลมุกไอ้ถึงไอ้มันติดสกอร์วิซัวยิงตามวีอดตามไอ้ตามมาไอ้ตามไอ้ตามได้ไอ้รถจอล่างรถตามเลยเต้าขี้อ้อให้เนาะแต่เอาไอ้เนี่ยมันกึศกึศไปเรื่องสไนฮาร์ดักล้วนไอ้เรื่องเกย์เรื่องเกย์บ้าเรื่องเกย์เรื่องเกย์ตัวไอ้โกนเกย์ยำยี่เมื่อเกย์หายไอ้โอ้ตกใจดิพี่เวียดเอายิงใหญ่ของเดี๋ยวอันจะเท่าเตะหายใหญ่นึงแล้วก็อันเตะเกเรเชื่อละย่อมมันไอเอาไอเดือดเท่าให้คนไอจะสลายคนปีหน้าย่อมเท่ามุนหายไอคนไอจะสลายคนปีหน้าคนไหนกี่คนเอาครื่นอ๋อคนจะไปครื่นจังพูมั้งย่อไออาครื่นนมเชานึงก็จะเอาไอนมช่วยเกย์พร้อมเอาเกย์นมชกเหลืออาจารย์เอาเอาได้ตั้งไปเอาไอต้องย่อมงวบหรออะไรชอบไม่ซัวซันเกย์ขังใส่นุกไม่เกย์พร้อมเกย์พร้อมไอ้โอ้ขังใส่เกย์ไอ้ได้เหรอโอนอีดพร้อมไอ้โอ้เนาตาเอาไว้ไอ้มาขังใส่เกย์พร้อมไอ้ได้ให้ขังพร้อมยืมไอ้ตุ๊กไอ้ตุ๊กจัดไอ้ทำไมนะไอ้ชาวบ้านเกย์เอาไอ้มันเต้นอันจอยอันตุ๊กมาเกย์จะหายงัวมาครับจ้ะมาเอาหนุ่มเย็นนี่ไอ้เราจะเอาไอ้ช่วยเจ้าดูซับมือก่อนอ่ะอะแล้วเต้เอาไอ้มาช่วยบ่าเนี่ยตะลองติ๊กหางเนี่ยตะลองมั้งเนี่ยเอาไอ้มาไอ้เย้อะเงียบเลี้ยนแหละตะลังเลือยังยายมือเกสันตาผมตอนไปชูนพ้องจังมันอัดลือเอาลือลือเอาลือลือนั่งบุกเลยเงียบเธอบ้างไหมจ่อเงียบชกมอนมาไอ้ยำใส่เวียสัมไตต้นเชียงมาเจ้กี่ทำเนื้อใส่สัมไตต้นนะเอาเนี่ยยำอ้อยเอาเจียงยายเพลินเลยจะเพลินเอาอะยำอ้อยยายมวยเอาไอ้เนี่ยนั่งเอาย้อมมาเจียยาจะดูซับอ่ะไอ้ไม่ติดสันนั่งอันนี้ไม่ย้อมมาติดจิตมูจิตเอาย้อมอ่าฮัลโหลนั่งไงจูบประเดี๋ยวย้อมอ่ะนั่งไงจะขับย่อไหนโอ้นาเกียงไงเราไวฮัลโหลเนี่ยจีบธรรมชุมสมกรุปประเทศราชกรุปประองนั่งไงยิ่งจิตจิตรวมจิตตกเอาแต่บ้านเชิญจูรวมโครงการมิตรชักกำไรนี่เอาใจกลางเงี้ยเอาจีบธรรมชุมสมเชิญเชิงจูตลอดการมิตรใจเจ้าโจเซนนั่งโกโลบบาเฮ้ยจะอาจมกวดนาดองไว้อาจมกวดนั่งประเดี๋ยวมั้ยนั่งไงฮัลโหลบังไอ้นั่งในเถื่อปากอิดนั่งเหม็นเฮ้ยอันเหม็นปลาเบี้ยอันเอาเบี้ยเอาเตะเอากระเอาด่าสกเกะเอาเอานาเกะน้องนาเกะน้องเอาอะกร้อยยงมาอะกร้อยยังยงมาเอาอะกร้อยจ้ะยงมาอะกร้อยนั่งไงโอ้ระบองเนี่ยดำกร้อยจ้ะนั่งยงอัดได้ยังไงอะกร้อยใจเรื่องเกะเรื่องเกะอย่าหอนอย่าให้คนนี้ห้าวใหญ่อะไรชมไม่วีปรับชมท่าเอาชมมั้งแต่ตะดังก้อนหรอระบองคืนไหนเนี่ยระบองไอ้พร้อมนะโอ้นั่งไงฉันนั่งบานเชียงไผ่ทางตาสระอ่ะอัด
ទេចង់និយាយថាខ្ញុំចូលសួរកូនបងឯងបងឯងព្រមនៅអើបើចូលសួរកូនខ្ញុំមិនសួរកូនខ្ញុំខ្ញុំដឹងអីខ្ញុំគេហែទឹកឪវាលបងខ្ញុំអើអញ្ជើញខ្ញុំខ្ញុំឪវាចូលលបងឪវាដែរឪដែរខ្ញុំម៉ែវាយ៉ាអាណាអាណាស្ដីលោអើអញឪវាតែមួយអើខ្ញុំខ្ញុំម៉ែវាអ្នកម៉ែវាម៉ែអញអីក៏ដោយអញដឹងអីអាឡូអ្នកបាទខ្ញុំខ្ញុំតាន់ហូបបាយទេអងៃនឹងហៅស្លកោម្ដងចាថៅស្លកោថ្នោតគេរត់ឈួតហើយខ្ញុំឲ្យកោណាអាឥឡូវយើងនិយាយជើងការតែយើងអត់ចប់ទេចានិយាយស្រួលបួលមកឥឡូវរបស់ឯងណែអាក្រោយប្រាប់ឲ្យខ្ញុំទៅដឹងកូនរបស់របស់ព្រមនៅឥឡូវនេះថាមានកូនឈ្មោះអ៊ីតមែនអត់អាថៅស្លរបស់ព្រមនៅតែកូនគេនឹងព្រមខ្ញុំទៅដឹងអាក្រោយព្រមដល់អីឥឡូវហ្នឹងព្រមព្រមមកកូនវាឆ្លាញ់គ្នាខ្ញុំព្រមខ្ញុំចាំតែព្រមតាទេបើថាព្រមខ្ញុំចូលសួរចេះឯងក៏មាត់ឥឡូវណែផ្កាប់ប្រមាណនិយាយគ្នាហើយកុំថោកទៀបជាមួយយើងនេះផ្កាប់ប្រមាណកូនហ្នឹងប្រមាណផ្កាប់ប្រមាណនិយាយហើយអើយខ្ញុំកូនខ្ញុំហ្នឹងឲ្យម៉ានឲ្យទៅនោះអូនគេធំនិយាយតម្លៃគ្នាហើយកុំទៅដល់ជួបមុខគ្នានិយាយថ្លៃគ្នាខាងនេះដូចកែកូនគេមកមកឲ្យម៉ានឲ្យទៅពី2000អីទៅមកតែតែទៅកូនគេតែដល់របាយនិយាយតម្លៃប្រមាណផ្កាប់ប្រមាណខ្ញុំបានខ្ញុំហ៊ានមិនហ៊ានមិនហ៊ានមិនហ៊ានខ្ញុំមិនហ៊ានទេស្នុកគេសគួរលុយផ្កាប់ប្រមាណហែលប្រហែលប្រហែល2000ពីអីហ្នឹងណា2000ឯងអូខេឥឡូវ2000 2000បានឥឡូវស្អែកខ្ញុំទៅដល់ហើយណាអោ2000លោកមេគូឥឡូវតើទៅដល់ដាក់លុយឲ្យនិយាយថ្លៃនេះហើយយើងស៊ីស្លាស៊ីអីហ្មងបងណាស៊ីស្លាហ្មងឯងបាទបាទបាទទៅយកស្លាមកឲ្យស៊ីផងអញ្ចឹងណាអើបាទមើលអោអោមកញ៉ាំញ៉ៃមើលអោម៉ាត់អោឯងរៀបចំមកបាយទឹកឲ្យខ្ញុំហៅភ្ញៀវទៅច្រើនណាអោម៉ែម៉ែជួយទៅក្រោចបាទបាទអឺកូននឹងនឹងកូនឯងខ្លាញ់គ្នាអើមថាអីទេឲ្យឪម៉ែចូលស្ដីស្ដឹងតាមពេលនេះមកណាអាកូនឲ្យម៉ែម៉ែជួបតិចកូនឲ្យម៉ែជួបតិចណែអាឡូណងៃជំរាបលាបាត់ហើយម៉ែបាត់បាត់ហើយបាត់អើតោះឥឡូវតោះអោចុះអញតាម៉ែឯងទៅធ្វើថោកទៀតមកអញនិយាយថាគ្នាឲ្យអស់ចេកយើងបន្ទប់មកស្តង់ហ្នឹងយកទៅអត់ហេបើភ្លឺយកទៅអីគេរៀបចំឲ្យយើងស៊ីហើយឈួតទេយកយកទៅលុយហ៎អើទៅអាចំណេញបានកូនមួយដែរណាយកអញប្រើដែរចូលសួរកូនហើយយើងស្រោតផឹកចាត់តែពួកវាមកផឹកអត់ស្ញះវាទេផឹកទៅឲ្យវាសំដីបាននិយាយមកវាចាញ់ក្រាបយើងហ្មងណាអឺน้องនេះផឹកហើយថ្ងៃហ្នឹងគេចូលសួរកូនខ្ញុំណាណាម៉ាឯងទៀតអ៊ំឯងស៊ីស្លាយស្ងាត់ឈឹងចឹងអ៊ំអាគ្រឿនទៀតហើយញ៉ាក់ទៅភ្លើមហ្មងតែអញទៀតអញនេះនេះពួកឯងទាំងអស់គ្នាហែងមានកូនកំមុំដោយអញដែរអញប្រាប់មានកូនកំមុំស្មើនឹងមានមីនតោនមកក្របដាក់ទៀតហាឯងតាប្រហែលទូងាប់ទាំងអស់គ្នាហ្នឹងយើងត្រូវថែអាសាកូនយើងឲ្យវានៅកំមុំពុំមចារីបរិសុទ្ធមានភាពបរិសុទ្ធក្នុងខ្លួនវាមានអធិពលហ៎មនុស្សស្រីគឺវាអញ្ចឹងអើវាដូចមកកញ្ញោឯងនិយាយអស់ឯងនិយាយដល់ពេលហើយឡើយឯងនិយាយអា DJ ដូចអត់និយាយឯងដូចគ្នាអញ្ចឹងមានកូនកំមុំមួយវាຕົកឲ្យដូចវាកើតបោះអញ្ចឹងឯងនិយាយត្រូវហ៎នេះពួកឯងអត់តាន់ដឹងហ៎អូវែងឥឡូវមកខំ200,000អើអញទំទិញស៊ីរួចណាស់ដល់តម្លៃហ្នឹងមកខំមកខំ200,000ជឿទេអីម៉ែមកខំ200,000មកគីឡូប្រមាណហើយអើមែនយកទៅលក់ថ្លៃទេមកវាខំមកថ្មិញវាហ្នឹងគ្រូយក200,000នេះអញឆ្មាតម្លៃវាមកខំ200,000ណាអាណារស៊ីជួញពោះគេពងអាចាប់ហែងគេមកអោយជួញសัตว์ព្រៃអាមើថ្ងៃមុនអញដើរកាត់ផ្ទះជួលគេអើមកបន្ទប់អញដើរកាត់មុខពុបហ៊ានអានោមហ៊ានស្រែកទៅហឹងពេញបន្ទប់ហើយណាងាប់គេមើឌីសហ្នឹងអញឆ្ងល់ថាស្អីគេក៏ស្អីឲ្យស្រែកមែនមកណាកដៅកឡាត់តែមើគាត់ថាពុះវែងមកគូសោះនោមគេភ័យអានេះពុះវែងគេភ័យយ៉ាងអីពុះវែងអាអឺកាលមុនអញផឹកមួយពោះមកអញនៅភូមិត្បូងនោះគេអួតគេផឹកស្បងគេអួតថាម៉ាពោះវែងពោះបើប៉ុណ្ណាក៏ដោយចឹកចឹកមកឆ្លាញ់ពេលវាចឹកហើយដល់ហ
ឯងចវាក្រោយបិទភ្នែកចវាក្រោយបានអីស៊ីនឹងជាអីអាថ្នាំគេឯថ្នាំគេមែនណាដល់ពេលហើយវាផឹកអញហើយវាចុះទៅផ្ទះវាវិញនោះដើរតាមចើមខ្នល់ហ្នឹងពោះចឹកមែនពោះចឹកមែនគេគ្រូគេប្រាប់មកអើសវាបានក្រោយបាត់អីស៊ីនឹងគេសវាវ៉ារៀវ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 អើស៊ីប៉ាអាចជ្រូងអីស៊ីអត់ស៊ីអត់អីមានស៊ីណាជ្រូងគេបាត់ទៅប៉ណ្ណេះនោះឯងឯងនិយាយរឿងពោះហ្នឹងអញនឹកឃើញពោះវេចឯងជឿហ៎ដាក់មួយអាពោះវេចមានពោះវេចឆ្លាតពោះវេចអាងងញាម៉ែហើយណាក៏ដឹងចិត្តពោះម៉ែហ៎ឯងពោះចាញ់បោកអញមកសើយអាម៉េចពោះឆ្លាតពោះនៅសកលវិទ្យាល័យពោះល្ងងពោះរៀននៅបតីហ្នឹងមែនទេអាគ្រឿនពោះវេចឯងដឹងឯងពោះវេចចាស់ចាស់ពីដើមមិនថាខ្លាចមនុស្សពំប្រិញអើឡាមនុស្សតែមានដាត់ពំប្រិញពោះអត់ហ៊ានចឹកទេអត់ហ៊ានចឹកទេតែឃើញមនុស្សដាត់ពំប្រិញហត់ឃើញឆ្កែហេមនុស្សមានអានេះថ្ងៃមុនឲ្យដើរទៅអញដើរទៅព្រៃអញឆ្លងកែបរោសាច់ខ្លែមកពោះវេកអើយបើកវេកចង់ហ៎អញភ័យអញដឹងធ្វើម៉េចទេអញតទៅអញនឹកឃើញអ៊ូចាស់ពីដើមថាមនុស្សដាក់ពំព្រីងពោះអត់ចាក់អើចឹងមែនអញចៃដន់ថ្ងៃអញទីព្រីងណាត់ពំព្រីងអើទីព្រីងនឹងទីព្រីងលែងមានអីពោះហក់មកហក់មកអញភ័យពេកមិនដឹងម៉ែលៀនដាត់អើវាចាក់វាចាក់មែនអើមានអីអើយពោះគ្រាន់តែឃើញដាត់អញវឹករត់នោះហុចដីទៅលោមហើយមានកម្មវិធីអីសប្បាយអត់ច្រៀងលេងទៅប្រហែលច្រៀងលេងទៅអើមែនណាមានណាចុះច្រៀងណានឹងខែចូលចូលឆ្នាំហ៎អើច្រៀងបាត់ជុំបាញ់ទៅភ្លើបើច្រៀងទៅតែមានភ្លេងមានអីបើអត់មានស្អីភ្លេងហ្នឹងឯងទៅច្រៀងអាម៉េចការកូនអញប្រហែលមកអាចឲ្យជើងម្នាក់ម្ដងម្នាក់ម្ដងជើងហោងប់អាចឡើងច្រៀងមកបាត់ការកូនឯងអឺមិនទាន់ការទេអើឡើងមកពេលការកូនវាឲ្យឡើងច្រៀងមកបាត់សឹមសឹមកណាសវឹងណាច្រើនតិចមើលអាអត់បបបបឲ្យច្រើនតិចមើលឲ្យវាដឹងសវឹងមិនហិចអីច្រៀងអញដេកស្ដាប់ទៅច្រៀងណាច្រៀងឲ្យប្រួយបាត់អើតោងអៀងអើយជួចជួចទូទូក្នុងផងរវាអញទៅមើលត្រឡងអញមកបើមកគេរៀបហើយអោគេរៀបហើយហ៎ហែងនាំឲ្យចាំឲ្យកំភៃតាមមកដល់ចាំតាឆ្ងាញ់ទៅហើយតែឲ្យក្មេងឯងមានកបោលទេអត់ជួយយូគាត់អត់ទាន់ធ្វើខ្ញុំថាឆ្ងាញ់ឆ្ងាញ់ហើយពធោគ្រូចារាចោស្គួតគ្រូចារាចោអូអីឃើញទេហើយអើម៉ែអស់ហ្នឹងអើមកតែដឹងកូនគេផ្ទះគេដេកអនុកនីលផឹកស៊ីចឹងអើមកយ៉ះខ្វោកលើអានឹងរៀបចំអើឯងយូពេកគេចាំមកងុយដេកហើយវាមិនដាល់ទេអញខំដាល់ចង្កោបើថាជីឡានសំយឺតហេបើថាមិនប្រាប់មុនមិនថាទេប្រាប់មុនហើយនោះមកមកធ្វើចរិតកលែកគេងុយដេកណាអោខ្ញុំតែរ៉ាមួយអើអើបុកផែបែបគ្នាស្អាថោកដូចគ្នាអើយដាក់អើឯងយ៉ាក្រូចអូនេះអោហើយរ៉ាអានេះអោក្បាលវាឡើងហើយចុះអោអើយលោកអើយអោអោនេះអោញ៉ាំមកលបងជាងអើយជួយជួសជួសទូទូខ្ញុំផងអើដល់កោអោណែនេះអើយអោអោនេះញ៉ាំមកណែនេះញ៉ាំទៅសាប់ជួបអើអើណាអណាទៅអញហេគេមកស៊ីស្លាកូនហីខ្ញុំខ្ញុំតែទូសាប់ជួបមិញថាខ្ញុំអើក្រោចខ្ញុំអើក្រោចថាមកតដឹងថាមកស៊ីស្លាកូននេះអោខ្ញុំអើស៊ីស្លាកូនអញហីហីគេអើណាអឡាជីសាកូនអីថារឹកងាប់ហើយទៅរឹករាក់កភែលអើមិនហើយទៅតាមអូមអញទៅតាមអូមអញអើតាមអូមអញទៅតាមអូមអញតាមអញទៅអញទៅងាប់អើយឲ្យរៀបចំឯងហ្នឹងហើយស៊ីស្លាកូនហើយអញជួយស៊ីតែហៅភ្ញៀវមកឲ្យមើលធ្វើជួយមកហើយអត់ទៅបើជួយទោះហើយឲ្យចាំតិចអូទៅតាមហៅពូនអញកូនអញតាឪចដូនតាញមកពូតមកទាំងអស់ទៅហៅអញទៅហៅទៅវាទៅវាញ៉ែញ៉ៃទៅផឹកទៅញ៉ៃណាលាយបងអើយទៅផ្ទះអញណាគួយលេងអូគួយលេងអូយដឹងតាណាមកនេះរៀងវ៉ាអូអូអានេះទៅស្រួលពូទៅស្រួលមកស្រួលបាទអើទុកអោទៅហៅទៅមកឯងយកថងខ្ញុំនេមសួរអ្នកអើយបាទអោនេះអោខ្ញុំគុយអូយ៉ាឯចុះអ្នកតឡងស្រីតាណាដូចតលក់ត្រីអីព្រឹកមិញឯចុះប្រពន្ធតរត្រីប្តីគុយផឹកមកកូនមកអូយអ្នកតឡងស្អាតបាទស្អាតបាទបងអីបីសអើ
ើទៅដៃឡើងរំកូនឯងស្អីអីអាតម៉ែមកឯងចាំបានអ្នកក្រោយវាងប់មើលអើយទៅវិញហើយមកមកមកស្គាមស្គាមស្គាមអីវ៉ែវ៉ាន់អីជូនអីធឹកធប់ម៉េះមិនបាច់ទេអូអត់អត់មានយកអីមកជូនអ្នកទេអានេះអីហ្នឹងមីងអានេះអេតចាយខ្ញុំរើសតាមផ្លូវដើរមកកុំឲ្យខាតទុកលក់តែឥឡូវនេះណាឥឡូវយើងនិយាយតែម្ដងណាបងណាឥឡូវយើងបាននិយាយតាមទូរស័ព្ទអស់ហើយតម្លៃប្រហែលណាបងដូចបងនិយាយមុនហ្នឹងថ្លៃប្រហែលហ្នឹងអា3000អេថ្លៃម៉េចនិយាយជាមួយខ្ញុំ2000ដុល្លារលបងនិយាយស្រួលបុលអីយក2000មកទៅអីទិញតែកេះមិនបានផងហ្នឹងម៉ែភាសាមួយម៉ែឲ្យទៅមិនបាច់មួយក៏បានណាខ្ញុំឆ្លាញ់ការចិនការខ្ញុំមកកញ្ញោគ្រូបាត់អីច្រាស់ណែលបងនិយាយស្រួលបុលនិយាយតាមសាខ្ញុំ2000បាទខ្ញុំហ៊ានថា3000ខ្ញុំអត់ហ៊ានទេអេ2000ហ្នឹងគោក្របីຕ້ອງផៅភ្នងកាត់ច្រើនណាផ្លេកខ្មែរ3000អត់ទេអត់មានលុយមកវាអស់ហលីងខ្ញុំនិយាយមួយគាត់3000ខ្ញុំក្រោចតាកំបិតថោកយកលុយមកអត់អត់ចូលជាមួយធ្វើត្រង់មួយហី3000ឲ្យថោកទៀតនិយាយនេះឲ្យសុបាយទេតម្លៃ3000ខ្ញុំអត់ហ៊ានខ្ញុំអត់ហ៊ានទេតា2000ទៅយក3000ខ្ញុំហ៊ានអត់ទេបងកូនខ្ញុំបងជួយតាមទូរស័ព្ទជាមួយខ្ញុំមកនិយាយស្រួលតម្លៃ2000ឡើងខ្ញុំហ៊ានមកកាលនោះប្រហែល2000ប្រហែល2000វា3000ហ្នឹងហើយអេវាកុំហួសឆាយពេកអត់ក្រោចបាយនឹងមិនមកថោកហ្អាយខ្ញុំប្រមោអស់ពីផ្ទះហ្នឹង2000ហ្នឹងនេះលឹកកលុយអោឥឡូវមិនអោឥឡូវបើថា2000ខ្ញុំយកតោះអោបាយថាມັນខ្វះពុនណាក្រោចអោយកបាជើងនេះខ្ញុំអោឲ្យនេះអោណាបាជើងខ្ញុំអោបាជើងណាបាជើងណាបាជើងហើយចុះផ្ទះហ្នឹងម៉ាផ្ទះហ្អាយគាត់ចុះវាក់ទី1ថោកបាត់ហើយណាហើយយកមកធ្វើត្រឡំឯខ្លួនឯងមើលហេឡបាជើងបាជើងមិនចោលម៉ៃបាត់ចោលងាប់ហ្នឹងនិយាយកលុយ2000 3000មិនហើយចុះបើ2009អីបានទេអត់2009អីបានទេលបងឯងចោះមួយលេខខ្ញុំឡើងមួយលេខ2000មកមកនិយាយគ្នាសិនមកហើយ2100និយាយគ្នាសិនអាយឡើយចេះអ្នកអើយតាប្តីខ្ញុំក៏ថាឲ្យនិយាយគ្នាសិននិយាយគ្នាសិនមកនិយាយគ្នាសិននិយាយបាត់ដៃខ្នងដៃមកចង់និយាយហ្មងណាឥឡូវយើងឡើងបន្តិចចុះបន្តិចទៅឥឡូវអង្គុយសិនឥឡូវនិយាយគ្នាមកខ្ញុំដាច់2009ហ្នឹងហើយខ្ញុំតែចុះទៀតខ្ញុំខាតហើយណាតោះឯង2200ខ្ញុំយកខ្ញុំនៅនេះហើយខាតយកមកហ្នឹងដល់2009ឯងស្អាញ់តោជាងហើយអាក្រោយកូនមកយើងសមត្ថភាពតោមកឲ្យគេដាច់2009ឯងលើឯងទៅអូនកុំបាត់ថា2200ខ្ញុំយកតោះអត់អាចចុះ2008បានទេអូយនិយាយភាសាមកខ្ញុំឆ្ងល់និយាយគ្នាសិនអ្នកនិយាយគ្នាសិនហ្នឹងនិយាយសិនឯងប្រៃខ្ញុំចុះមក100ឯនេះចុះចុះឡូឡូចាំចូលពងអត់ត្រូវខ្ញុំនឹកនេះអត់ត្រូវនេះកុំអាទេមកកូនខ្ញុំគេឲ្យតែ2002នេះចាំមើលចាំត្រូវចាំទេប្រាប់ហ្នឹងណាខ្ញុំកំពុងតតថ្លៃឈីស្រាកូនឥឡូវចេះឥឡូវបើឲ្យចុះសោះបាន2000បានមិញ2008ឥឡូវខ្ញុំឡើងអស់លេខមកតោះ2250 2290អស់ហលេងពីខ្លួនហ្មងចាំទៅស្អី90បិជែងមកទៅហោះនឹងយកមកទៅស្អីអូយអ្នកឯងឥឡូវអស់តាំង2090ហ្នឹងអាណាចៃណាអត់ឯងបាត់បាយជើងអត់តន់រស់រឿងផងម៉ែឥឡូវគេទៅថងទៀតមកក្រោចអត់ទៅ2000ឯង7590ទេអរទេមកឯងដាច់ប៉ុណ្ណឹងឯងទៅនេះថាឯងបច្ច័នជ្រុលមកមកថាត្រូវអង្គុយផឹកស៊ីមិនអីតាំងយើងគៀចតិចទៅឡើងចាឡបងបងឥឡូវបើនិយាយត្រៃខ្ញុំថាឥឡូវទៅបាច់ការបែបអីយើងរាប់អាននាងអង្គុយផឹកស៊ីលេងទៅអញ្ចឹងខ្ញុំមានខាតជួយដូចតែឯងណាខ្ញុំអង្គុយចាស់ខ្ញុំនេះកូនក្មុំខ្ញុំកូនក្មុំធ្វើម៉េចបើវាមិនមែនគូប្រេងគ្នាទេតែជួយប្រេងគ្នាតែឥឡូវយើងជួយមកតើទៅផឹកនៅក្រោមចាស់មកព្រប់ឲ្យទៅផឹកអាចទៅទៅអាស្រ័យស្រ័យណែនាំគ្នាទៅញ៉ាំបាយញ៉ាំអីឥឡូវបោះមកតើទៅផឹកស៊ីមកទៅឲ្យមកវាមិនមែនយើងហូបទឹកមកវាមិនមែនព្រេងយើងទេកូនបើព្រេងយើងគេឲ្យវាប៉ុណ្ណឹងក៏មានអីអស់ចាស់ទៅត្រូវសម្រួលឲ្យទៅអត់ប្រពន្ធទេអាក្រួយឯកំថោកអត់ត្រូវចេះឆេះទៀតប៉ុណ្ណឹងនេះមិនហ៊ានឲ្យទៅធ្វើប្រុសត្រូវកែមួយជាង100000ទេចាំតាអេហេងអឺមកស៊ីស្លាអត់មានបានស៊ីក៏បាត់អញឯហ្នឹងអញបោកភ្នែកថាបានក្បាលជ្រូកស៊ីហើយពួកឯងពីរនាក់អត់ប្រយោជន៍គេនិយាយមកបានស្រាផឹកតែសារអីឯងជើង3គូអើយបាត់4 10លីត្រវិញមិញឯងប្រមូលបានវិញហ៎មូលបានបាន3គូ3គូបាន7លីត្រឆ្កែមួយក្បាលអាគេចោចាគ្នាមិនហ្នឹងអា
ដឹងទៅហើយចាំមើលតាគេចុះគេចុះមកហើយចាំនឹងអាគ្រឿនមើលហើយចាំមើលវាចុះវាលើផ្ទះមកបងតោះយើងបើថាត្រូវត្រឡប់មកត្រឡប់អីយើងផឹកស៊ីជុំគ្នាម្ដងទៅអើអូនកាអើអូនអាអឺអូនទៅសួរអស់ទេបងណាអាអើត្រូវត្រូវគ្នាអត់ណាឲ្យថើបពេលអាណាឲ្យអើមកមកឡើយដាក់មកពេកអីសិនប៉ប៉ុណ្ណាប៉ប៉ុណ្ណៃមកឲ្យ2007អញមកឲ្យទេសួស្ដីត្រឡងមិត្តភក្តិវ៉ាអាអញត្រាអញអានេះធាក់ធាក់ដៃបងមកនេះណាមកឡើយមកជុំជុលមួយទៅមកមកជុំឥឡូវចេះលបងលបងឯងចុះមកបន្តិចទៀតទៅថេលបងចុះមកទៀតមិនចុះអស់មកណាវ៉ៃឥឡូវបើចុះមកបន្តិចខ្ញុំឡើងម្លេះទៀតចុះសោះប្រហែលឡើងគប់គេម៉ាន2006យោអឺ2006 2001 2001ចាំយោយោយោតើយាយ2001ចាំយោហ៎អាឡា2001តើយាយទៅតាមប្រទេសបាទ2001ហ៎បាទ2001យាយទៅប្រទេសបាទអូនិយាយមួយថ្ងៃអត់ទាន់ដាច់ស្រេចទេអាវាមកត្រូវគ្នាកន្លែងនេះអញទៅហើយចាំបានថាយើងផឹកស៊ីអត់ខាតទេហេផឹកចំណាញ់ចឹងអញបើឲ្យទៅត្រូវគ្នាថ្ងៃឥឡូវទៅមើលមើលបាច់ជើងអើយអូទុកចិត្តមកនៅទីនេះអើលោកអាចារ្យមកឡើយណាលោកអាចារ្យមកឡើយណាលោកអាចារ្យហ្នឹងហើយណាទោះលផឹកបានត្រូវគ្នាមែនណាលោកអាយចឹងត្រូវឡើយឯងត្រូវឡើយត្រូវហើយត្រូវត្រូវត្រូវហើយគេដាច់ម៉ាន់មកមកឥឡូវយើងព្រមយកហើយតែតែតែយាយហៅលោកអាចារ្យមកលក់ផ្ទះថ្ងៃហ្នឹងហើយអូយជំរាបសួរអាចារ្យជួយធ្វើសាក់សៃណាសាក់សៃអីឥឡូវ2600ព្រមណាដល់អូខេគ្នាហើយកូនគុំញ៉ៃកូនគុំញ៉ៃហើយអីយ៉ាកូនម៉ែកូនលេងលហាមើលវិញចាំមិញតែត្រូវគ្នាឲ្យត្រូវគ្នាឲ្យលុយឥឡូវនេះឥឡូវខ្ញុំចាប់សំនេះយោត្រូវគ្នាលុយ2600ណាឥឡូវរបស់ឯងយកលុយប្រហែលពាក់កដាសិនទៅយ៉ាងម៉េចលើលុយនោះឲ្យវាយើងយកទៅដាក់អីវ៉ាន់គេនឹងយក2000មកសំណងនិយាយយកច្រើនមែនបងយក1000ទៅបានហើយលុយខ្ញុំ2600ឲ្យ2000ហ្នឹងមក600ទុកចាំអស់ហើយណាចាំឲ្យតែនេះគេកក់តាមុន500មុនទេតែឥឡូវឲ្យវាសិនណាអត់2000សិនណាអីខ្ញុំមានលក់មានដូរអីទេនេះកូនចាំឲ្យតែវាមានប្តីស្រាប់ស្រាប់ទៅយកតែថ្លៃលក់អីតថ្លៃម៉េចទៅមើលការអីហ្នឹងណាណែលុយណានិយាយលេងសៃលុយមែនតើណា2000ដុល្លារណាលបងណាឲ្យកក់តែ500មិនសោតអីខ្ញុំបានលុយឲ្យមិនមកកូនណាអត់ទេគេផ្គប់គេផ្គប់អីគេ1 2 3 4 5 6 7 8 9 10 11 12 13 14 15 16 17 18 19 20ណែលុយបាលុយតា20ហ្នឹងខ្ញុំបកយក2000មុនណាអាចារ្យស្ដាប់100មុន2000ហ្នឹងឯងនឹង2000ហើយអត់ដែលស្គាល់លុយដុល្លារ2000អា20 2000អើត្រូវហើយចឹងណាហ្នឹងឥឡូវចេះឥឡូវខ្ញុំខ្ញុំប្រកួតដល់ប្រកួតដាច់ខ្ញុំដឹងតែមកស៊ីហ្នឹងណាហេកុំមកស៊ីមកស៊ីអសរុះស្ដាប់ណាមកច្រាស់ទៅឥឡូវឥឡូវនិយាយតាមវិញអីស្ពាក់លុយស្ពាក់អីឯងណាបាត់សងសួរទេណាសួរដូចឆោតថ្ងៃណាបាត់សងលុយពាក់លុយអីអើអើអីក៏ថោកមកខ្ញុំមិនដឹងអើលុយអីគេហេយាយបបោចាយាយបបោចាចូល200ទៅ200ហេ200មិនពាក់500ពាក់500ពាក់ហ្នឹងវិញ300 300 300ក៏មករបៀបធ្វើថោកមួយថ្ងៃតែមួយថ្ងៃដឹងច្បាស់ហើយលុយយើងក៏ចឹងមិនស្រួលនិយាយគ្នាទៅណារឿងខ្ញុំទិញរបស់ដឹងទិញរបស់លបងណាទិញទិញគោកក់គោគាត់ទុកឲ្យហើយយកមកដល់ថ្ងៃនឹងចាយអស់លុយហើយណាបូរិផឹកឲ្យបូរិផឹកអត់ទេយើងនេះគេមករោមើលកូនខ្ញុំនឹងអរគុណហើយណាចឹងគោដល់ថ្ងៃខ្ញុំទៅយកហើយណាលបងជិះតាមតាមផ្លូវស្រួលពួកយ៉ាងណាលុយបានមកភ្លាមទិញគោភ្លាមចឹងឲ្យលុយគោគេភ្លាមចឹងឥឡូវលបងណាឥឡូវចេះលបងឲ្យខ្ញុំមានតុកខ្ញុំមកដឹងខ្ញុំគូលឿឲ្យខ្ញុំមានតុកខ្ញុំសុំតុកវិញឥឡូវសុំឲ្យខ្ញុំមានតុកភ្ញៀវខ្ញុំមកស៊ីដែរបងប្អូនមានអ្នកយកមកឥឡូវឥឡូវខ្ញុំសុំខ្ញុំសុំបួនតុកសុំបួនតុកមក4តុកឲ្យគ្រួសារពួកខ្ញុំបានអីចរាអូខ្ញុំហៅតែ5តុកហ្នឹងហ៎ពួកអញយក20តុកក៏2 4 4 5តុកហើយក៏តិចមែនឯក៏មិនហៅឲ្យច្រើនទៅអត់ឥឡូវខ្ញុំនិយាយស្រួលខ្ញុំនិយាយស្មោះត្រង់ខ្ញុំហៅ10តុកបើលបងឯងយក4តុកអីបងប្អូនខ្ញុំអរទេខ្ញុំបងប្អូនចង់50នាទីតែ4តុកបានប្រមបើតាមិនបានគ្រប់4តុកអត់ប្រមទៅបើឲ្យខ្ញុំមកតុកឲ្យតា2តុកទេអត់ទេអត់ទេយកលុយខ្ញុំថាឲ្យមកលុយវិញលុយវិញចូលគ្រួនេះលុយវិញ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 ឲ្យលុយវិញច្រើនណាឲ្យលុយវិញវិញខ្ញុំអត់ចង់បានទេឲ្យទៅវិញណាអេរកមកស្រុលកូនខ្ញុំ1 2 3 4 5 6 7 8 9 10 11
12 13 14 15 16 17 ណា300ទៀត7ណា300ទៀតនេះលុយអត់មិនប៉ុណ្ណឹងឲ្យតែរាប់ឲ្យបានប្រមាណអេយករកឲ្យភ័យពីព្រោះក្រាបហើយលុយមកភ្លាមញាត់ចូលក្នុងកប៉ាល់ផ្លុកលុយ20សាឡាក់មកទេលុយ20សាឡាក់អត់ដឹកលើលុយ20សាឡាក់បាញ់ហ្នឹងចាភ័យសាស្អីយើព្រោះសាស្អីសាស្អីលុយមិនហ្នឹងវា2000ដុល្លារ2000ដុល្លារ20សាឡាក់20សាឡាក់ណាឲ្យកុំឲ្យគេឌីកណិតថាខ្ញុំនឹងចាស់អត់បានប្រយោជន៍អ่าឥឡូវលបងនិយាយលបងអញនៅខាងណាខាងខ្ញុំមិនខាងគេខ្ញុំនៅខាងឲ្យ2000ណែនេះខ្ញុំប្រាប់ឲ្យហើយកុំធ្វើចរិតធូរថ្លៃមួយខ្ញុំណាកុំនិយាយធូរថ្លៃទេគឺមើងឯងចរិតថោកខ្ញុំទៅកុំធ្វើថោក2000នេះលើឲ្យ2000មែនរបស់គេមែនឡានេះឯងមកផ្លាតមកផ្លាតឥឡូវលើមកសោខ្ញុំឡើយមកសោខ្ញុំមកគ្រប់ផ្លាតមកគ្រប់រឿងមកខ្ញុំណែប្អូនអើយសម្រួលគ្នាទៅសំបីស្បែកជើងមែននៅបាត់ខែកូនស្រឡាញ់គ្នាឲ្យតែអើមុនតឲ្យមុនតហ្មងអាគ្រូនេះទៅអីតចោលលួយលុយបានវាឲ្យ4តហ៎បាត់300បាន4តមុនតទៅបងប្អូនគេច្រើនណាស់ហូបមិនគ្រាន់យើងនេះទៅគ្នាណាបងប្អូនទៅគ្នាបងប្អូនទៅច្បាស់លាស់ទៅយើងនិយាយអីកាយទៅឲ្យយកទៅអាចារ្យអត់ចាអាចារ្យអូចឹងអ្ហ៎ហីតថ្លៃកូនលបៃពូមាត់ឯងដូចតថ្លៃត្រីអីបាត់300ទៅណាបាទអរគុណតាបាទឬកម្លាំងនេះសិនមកចាប់រងមកស្គាល់សូមបេតាខាតេបេតូបាទសូមអរគុណហើយសូមជូនពរបងប្អូនក្នុងដំណើរការនេះប្រកបដោយសុខភាពបាទសូមអរគុណណាស់ហ្នឹងតែបាត់300